OK សួស្តីបងប្អូនអរគ្នាឥឡូវនេះខ្ញុំសូមពន្យល់អំពីការដកលុយពីហ្គេមឡានហ្នឹងណាហ្គេមលេងឡានហ្នឹងណាដែលខ្ញុំបានផុសវីដេអូមុនមុនអញ្ចឹងហ្គេមហ្នឹងគឺវាតម្រូវឲ្យយើងដកចាប់ពី10ដុល្លារឡើងទៅអាកន្លែងលុយនេះណាហើយសម្រាប់បងប្អូនដែលថ្មីថ្មោងមិនទាន់បានមានហ្គេមនឹងលេងទេបងប្អូនអាចចុច link ខាងក្រោមទៅខ្ញុំដាក់នៅក្នុង link ខាងក្រោមវីដេអូហ្នឹងហើយសម្រាប់បងប្អូនមិនទាន់បានលេងគឺ download ភ្លាមគឺនឹងទទួលបាន1ដុល្លារនេះ1ដុល្លារកន្លែងនឹងភ្លាមភ្លាមអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំសូមពន្យល់អាកន្លែងនេះកន្លែងយើងដកលុយ10ដុល្លារអញ្ចឹងណាអញ្ចឹងគោលការណ៍របស់វាគឺ10ដុល្លារអញ្ចឹង10ដុល្លារបូក7អញ្ចឹងមានន័យថាអាកន្លែងនេះអាកន្លែងរូបផ្ទះហ្នឹងគឺវាឲ្យយើងឆែកនេះកន្លែងឆែក point ហ្នឹងគឺធ្វើម៉េចយើងឆែកឲ្យបាន10អញ្ចឹងណាឆែកបាន10នោះយើងនឹងទទួលបានលុយ19ដុល្លារដោយស្វ័យប្រវត្តិអញ្ចឹងណាប៉ុន្តែវាមានលក្ខខណ្ឌរបស់វាអញ្ចឹងណាបងប្អូនចង់ចង់និយាយថាមួយថ្ងៃហ្នឹងគឺយើងរកអានេះអាលើនេះនេះនេះអានេះដូចជាមេដាយមាសឬក៏អីទេឥឡូវខ្ញុំសុំហៅវាថាមេដាយមាសអញ្ចឹងណាអញ្ចឹងមួយថ្ងៃយើងរកឲ្យបានមួយបងប្អូនអញ្ចឹងចាប់ពី check point ទី1រហូតដល់ទី7ហ្នឹងគឺមួយថ្ងៃយើងរកបានមួយនេះនេះនេះកន្លែងនេះពីមុនវាវាដាក់ថា0ឬ1អញ្ចឹងណាហើយអាកន្លែង invite friend អាកន្លែងនេះគឺយើងណែនាំមិត្តភ័ក្តិអាកន្លែងនេះគឺវាដាក់អឺ0ក្នុង3អញ្ចឹងមានន័យថាអា2 1នេះនេះអា check point ពី1ដល់7ហ្នឹងគឺមួយថ្ងៃយើងរកអាស្នែងនេះអាមេដាយមាសហ្នឹងគឺមួយថ្ងៃរកបានមួយយើងឆែកបានមួយហើយអាកន្លែង invite ហ្នឹងគឺយើងមួយថ្ងៃយើងរកបាន3គឺយើងបានអានេះមួយដែរអញ្ចឹងមានន័យថាយើងឆែកបាន2អញ្ចឹងណាបន្ទាប់មកចាប់ពីឆែកដល់ទី7នេះអាកន្លែង check point ទី8ហ្នឹងទៅគឺវាតម្រូវឲ្យយើងមានន័យថារកអានេះអាមេដាយមាសហ្នឹងគឺធ្វើម៉េចរកឲ្យបាន3អញ្ចឹងណារកឲ្យបាន3ទើបយើងមានសិទ្ធិ check point នឹងមួយហើយអាកន្លែង invite friend ហ្នឹងគឺយើងរកឲ្យបាន10ទើបយើងមានសិទ្ធិ check point នឹងមួយអញ្ចឹងណាអញ្ចឹងទើបយើងតទៅមុខទៀតទៅមុខទៀតអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនស្រាប់ឲ្យតណាហើយអាកន្លែងកាក់ហ្នឹងក៏យើងអាចដកលុយបានដែរនេះអាហ្នឹងគឺអត់មានលក្ខខណ្ឌទេអានេះខ្ញុំអាចដកបាននេះ65សេននេះចេញពាក្យ withdraw អញ្ចឹងនេះខ្ញុំដាក់ email ដាក់អីអស់ហើយខ្ញុំអាចដកបានតែខ្ញុំអត់ទាន់ដកទេហើយនេះកន្លែងប្រវត្តិមើលប្រវត្តិដែលខ្ញុំដកនេះគឺខ្ញុំដកតែ20សេន20សេនទេគឺអត់អត់ដកច្រើនទេហើយអាកន្លែងនេះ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 ដូចខ្ញុំនិយាយអញ្ចឹងមកខ្ញុំអត់ទាន់បានចុចយកឥឡូវយើងចុចយកមកនេះអញ្ចឹងយើងនឹងយើងលេងគ្រប់លក្ខខណ្ឌណានេះមួយថ្ងៃមួយថ្ងៃយើងលេងឲ្យគ្រប់លក្ខខណ្ឌរបស់វាមកទើបមកនេះយើងនឹងបានមេដាយមាសមួយនេះអញ្ចឹងយើងចុចយកវាមកអញ្ចឹងយើងចូលទៅកាន់កន្លែងលុយយើងវិញកន្លែងយើងដកលុយមិញអញ្ចឹងនេះនៅខាងលើនេះវាមានពាក្យលេខ1នៅឃើញអត់មាន1អញ្ចឹងយើងមើលមកខាងក្រោមនេះឃើញទេវាចេញពាក្យ1អញ្ចឹងមានន័យថាយើងរកឲ្យបាន3យើងរកឲ្យបាន3ទើបយើងមានសិទ្ធិទៅ check point ឲ្យបានកន្លែងនេះ10បូក8ដុល្លារអញ្ចឹងណាហើយកន្លែងនេះមួយទៀតនេះនេះនេះអាកន្លែងរូបកាក់របស់យើងកន្លែងយើងលេងទៅយើងបានកាក់កន្លែងហ្នឹងគឺវាតម្រូវឲ្យយើងរកឲ្យបានកន្លែងនេះ200 200ទើបយើងអាចដកកាក់នឹងទៅជាលុយបានណាអញ្ចឹងយើងចុចមកនេះចុចទទួលមកចុចទទួលទៀតមកអស់ហើយអូណាខំទៀតអញ្ចឹងនេះបាន120ហើយអញ្ចឹងនៅកាលណាដែលគ្រប់200គឺយើងអាចអឺ withdraw ឬក៏ដកកាក់កន្លែងនេះនេះនៅខាងក្រោមនេះអេត្រូវហើយអញ្ចឹងយើងអាកាក់ហ្នឹងគឺវានឹងលោតមកកន្លែងកាក់លុយនេះកន្លែងយើងដកអញ្ចឹងណានេះវាមកចូលកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងបងប្អូនអាចអ្នកកន្លែង invite យើងណែនាំបងប្អូនឬក៏អ្នកណាដែលយើងស្គាល់ copy អាហ្នឹងផ្ញើទៅឲ្យគេទៅឲ្យគេចូលលេងដែរអញ្ចឹងណាហើយវិជាបើហើយវិជាទៀតអាហ្នឹងលេងបានតទូរស័ព្ទ Android ណាហើយអ្នកលោតនៅខាងលើនេះគឺគាត់ដែលដកលុយបានអញ្ចឹងចំនួន20ដុល្លារហ្នឹងហើយបញ្ជាក់ហើយបញ្ជាក់ទៀតហ្គេមហ្នឹងគឺលេងបានលុយពិតពិតណាបងប្អូនប៉ុន្តែវាមានលក្ខខណ្ឌរបស់វាអញ្ចឹងណាបងប្អូនកុំភ្លេចចុច download link នៅខាងក្រោមផងណា download ភ្លាមភ្លាមទទួលបាន1ដុល្លារហ្មងហើយបងប្អូនសាកលេងទៅអត់មានអីពិបាកទេអ្វីដែលសំខាន់គឺយើងលេងនេះប្រចាំថ្ងៃចាំថ្ងៃយើងលេងទៅហ ហើយខ្ញុំទៅសល់2ម៉ោងទៀតទៅលេងបានទៀតអញ្ចឹងណាOK វីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាកុំភ្លេចចុច Subscribe Channel ខ្ញុំអ្នកមួយផង OK, bye bye.